បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានដំណឹងជ្រើសរើសបុគ្គលិកចំនួន5រូបជា Senior Credit Support Officer ដែលយើងត្រូវការមកបម្រើការនៅ Leader Capital PLC ដែលមានទីតាំងនៅទីក្រុងភ្នំពេញគឺយកមកបម្រើការងារនៅការិយាល័យកណ្ដាលតែម្ដងហើយតទៅម៉ោងការងារគឺយើងធ្វើការពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រទេហើយសារទឹកបងប្អូនអាចសម្រាប់បានហើយយើងឈប់សម្រាប់គឺយោងតាមច្បាប់ការងារឬក៏ប្រកាសរបស់ក្រសួងហើយសម្រាប់មុខតម្រៃនេះគឺទាមទារឲ្យបងប្អូនទាំងអស់គ្នាមានបទពិសោធន៍ធ្វើជាមន្ត្រីអនុទានយ៉ាងហោចណាស់ក៏មួយឆ្នាំឬក៏ធ្លាប់បម្រើការងារជាវិស័យអនុទាននឹងយ៉ាងហោចណាស់មួយឆ្នាំហើយមុខតម្រៃនេះគឺសំខាន់គឺយើងមក support CO ហើយនេះគឺជាទូនាទីលម្អិតដែលខ្ញុំបានរៀបរាប់នៅក្នុងសេចក្តីប្រកាសនេះតើតោងនឹងប្រាក់ខែគឺយើងអាចចាប់ផ្ដើមចាប់ពី350ដុល្លារឡើងទៅឬក៏អាចលើសនឹងអាស្រ័យទៅលើការចរចាទៅតាមសមត្ថភាពរបស់បងប្អូនហើយអត្ថប្រយោជន៍បន្ថែមមាននៅក្នុងការប្រកាសការជ្រើសរើសបុគ្គលិកនេះបើសិនជាបងប្អូនមានចំណាប់អារម្មណ៍សូមផ្ញើ CV មកកាន់ email.richard.b@leadercambodia.com ឬក៏យក CV មកដាក់ផ្ទាល់ក៏បានដែរហើយបើមានចម្ងល់អ្នកទាំងអស់គ្នាអាចខលមកលេខទូរស័ព្ទដៃរបស់ខ្ញុំផ្ទាល់បានឬក៏អាចឆាតមកកាន់ page ឬក៏មកកាន់ Facebook ផ្ទាល់របស់ខ្ញុំបាទសូមអរគុណ